តែនៅក្នុងពេលបច្ចុប្បន្ននេះប្រទេសណាខ្លះមាននាវាផ្ទុកយន្តហោះធំៗទំនើបនិងមានចំនួនច្រើនជាងគេនៅក្នុងសង្គ្រាមអ៊ីរ៉ង់ឆ្នាំ2026អាមេរិកបានប្រើប្រាស់នាវាពិឃាតហើយនិងនាវាផ្ទុកយន្តហោះជាច្រើនគ្រឿងឧទាហរណ៍ដូចជានាវាផ្ទុកយន្តហោះ Gerald R. Ford ហើយនិងនាវាផ្ទុកយន្តហោះ Abraham Lincoln ដូច្នេះហើយបានជាធ្វើឲ្យមនុស្សជាច្រើនក្នុងពិភពលោកចាប់អារម្មណ៍យ៉ាងខ្លាំងទៅលើនាវាផ្ទុកយន្តហោះរីឯវីដេអូនៅក្នុងថ្ងៃនេះគឺនិយាយអំពីនាវាផ្ទុកយន្តហោះនេះហើយតើនៅក្នុងពេលបច្ចុប្បន្ននេះប្រទេសណាដែលមាននាវាផ្ទុកយន្តហោះច្រើនជាងគេហើយនាវាផ្ទុកយន្តហោះរបស់ពួកគេមានទំហំធំប៉ុណ្ណានិងទំនើបប៉ុណ្ណាសូមអញ្ជើញទស្សនាជាបន្តលោកអ្នកនឹងបានជ្រាបទាំងអស់គ្នាទិញទំនិញស្រួលជាងមុនចំណេញជាងមុនត្រូវតែទិញជាមួយនឹង K-Store App by BizAdvisor ប្រទេសទី1សហរដ្ឋអាមេរិកជាប្រទេសដែលមាននាវាផ្ទុកយន្តហោះច្រើនជាងគេគឺមានចំនួនដល់ទៅ11គ្រឿងនៅក្នុងពេលបច្ចុប្បន្ននេះនាវាផ្ទុកយន្តហោះរបស់អាមេរិកសុទ្ធតែទំនើបនិងធំដើរដោយថាមពលនុយក្លេអ៊ែរបើយើងដកស្រង់នាវាផ្ទុកយន្តហោះរបស់អាមេរិកដែលទំនើបបំផុតចំនួន5នោះមានដូចជាទី1 USS Gerald R. Ford នាវានេះមានទម្ងន់ផ្ទុក 10,000 តោនមានបណ្ដោយប្រវែង337ម៉ែត្រហើយអាមេរិកបានចំណាយទឹកប្រាក់នៅក្នុងការកសាង 12.8 ពាន់លានបូកជាមួយនឹងទឹកប្រាក់ស្រាវជ្រាវនិងអភិវឌ្ឍ 4.7 ពាន់លានដុល្លារនាវានេះអាចដាក់យន្តហោះបានចំនួនជាង70គ្រឿងទី2នាវាផ្ទុកយន្តហោះ Nimitz Class នាវាផ្ទុកយន្តហោះនេះមានទម្ងន់ផ្ទុក 10,000 តោនមានបណ្ដោយប្រវែង 332.8 ម៉ែត្រត្រូវបានអាមេរិកចំណាយទឹកប្រាក់នៅក្នុងការកសាងប្រមាណជា 11.4 ពាន់លានដុល្លារអាមេរិកនាវាផ្ទុកយន្តហោះនេះអាចដាក់យន្តហោះបានចំនួនចន្លោះពី85គ្រឿងទៅដល់90គ្រឿងរីឯនាវាផ្ទុកយន្តហោះ3ប្រភេទទៀតដែលសុទ្ធតែជានាវាផ្ទុកយន្តហោះល្បីៗនិងបានធ្វើសកម្មភាពយ៉ាងច្រើនកាលពីអតីតកាលរបស់អាមេរិកនោះត្រូវបានអាមេរិកដាក់ជួយនិវត្តទៅហើយដូចជា USS Enterprise, USS Midway ហើយនិង USS Langley ដូច្នេះជារួមមកសម្រាប់អាមេរិកនៅក្នុងពេលបច្ចុប្បន្ននេះបានដើរប្រតិបត្តិការនៅនាវាផ្ទុកយន្តហោះចំនួន11គ្រឿងដែលដើរដោយថាមពលនុយក្លេអ៊ែរក្នុងនោះ10គ្រឿងគឺជាថ្នាក់ Nimitz ហើយ1គ្រឿងគឺជាថ្នាក់ Gerald R. Ford ប្រទេសទី2ដែលមាននាវាផ្ទុកយន្តហោះចម្បាំងច្រើននិងទំនើបផងដែរនោះគឺប្រទេសចិននៅក្នុងពេលនេះកំពុងតែប្រើប្រាស់នាវាផ្ទុកយន្តហោះចម្បាំងចំនួន3គ្រឿងទី1គឺ Liaoning ទី2 Shandong ហើយនិងទី3 Fujian Liaoning ដើមឡើយគឺជានាវាផ្ទុកយន្តហោះដែលមានឈ្មោះថា Q-Class ចិនបានទិញយកមកពីអ៊ុយក្រែនហើយអាប់ក្រេតធ្វើជានាវាផ្ទុកយន្តហោះចម្បាំងរបស់ខ្លួនដែលឈ្មោះឲ្យថា Liaoning នាវានេះមានទម្ងន់ផ្ទុកសរុប 69,400 តោននិងមានបណ្ដោយប្រវែង306ម៉ែត្រវាអាចផ្ទុកយន្តហោះនិងអធិបតេយ្យបានចំនួនជាង40គ្រឿងឧទាហរណ៍ដូចជាសិនយ៉ាង J-15, Z-18F, Z-18J ហើយនិង Z-9 នាវាផ្ទុកយន្តហោះមួយទៀតរបស់ចិនគឺ Shandong នេះត្រូវបានចិនអភិវឌ្ឍចេញពីនាវាផ្ទុកយន្តហោះចម្បាំង Liaoning នាវានេះត្រូវបានចិនសាងសង់ចប់រួចរាល់នៅក្នុងឆ្នាំ2018ហើយមានទម្ងន់ផ្ទុកចន្លោះពី 60,000 តោនទៅដល់ 70,000 តោននិងមានបណ្ដោយប្រវែង305ម៉ែត្ររីឯយន្តហោះវិញវាអាចផ្ទុកបានទាំងយន្តហោះទាំងអធិបតេយ្យសរុបជាង40គ្រឿងរីឯនាវាផ្ទុកយន្តហោះចម្បាំងថ្មីបំផុតរបស់ចិននោះមានឈ្មោះថា Fujian ទើបតែត្រូវបានចិនយកមកប្រើការនៅក្នុងឆ្នាំ2025នេះតែប៉ុណ្ណោះនាវានេះត្រូវបានចិនអភិវឌ្ឍចេញពីនាវាផ្ទុកយន្តហោះ Shandong ហើយវាមានទម្ងន់ផ្ទុកប្រមាណជា 80,000 ទៅ 85,000 តោនហើយមានបណ្ដោយប្រវែង316ម៉ែត្រចំពោះការផ្ទុកយន្តហោះវិញវាអាចដាក់បានច្រើនជាងគេបើធៀបជាមួយនឹង Liaoning ហើយនិង Shandong ដោយវាអាចដាក់បានចំនួនជាង50គ្រឿងប្រទេសទី3យើងទៅមើលចក្រភពអង់គ្លេសមាននាវាផ្ទុកយន្តហោះចំនួន2គ្រឿងនាវាផ្ទុកយន្តហោះគ្រឿងទី1របស់ចក្រភពអង់គ្លេសមានឈ្មោះថា HMS Queen Elizabeth នាវាផ្ទុកយន្តហោះនេះមានតម្លៃ 3,000 លានផោនត្រូវបានអង់គ្លេសយកមកប្រើនៅក្នុងឆ្នាំ2020វាមានទម្ងន់ផ្ទុកសរុប 88,800 តោននិងមានបណ្ដោយប្រវែង284ម៉ែត្រចំណែកឯសមត្ថភាពនៅក្នុងការផ្ទុកយន្តហោះវិញទាំងយន្តហោះទាំងអធិបតេយ្យគេអាចដាក់បានចំនួនជាង60គ្រឿងនាវាផ្ទុកយន្តហោះគ្រឿងទី2របស់ចក្រភពអង់គ្លេសមានឈ្មោះថា HMS Prince of Wales នាវានេះមានតម្លៃ 3,000 លានផោនមានទម្ងន់ផ្ទុកសរុប 88,800 តោនមានបណ្ដោយប្រវែង284ម៉ែត្រហើយការផ្ទុកយន្តហោះរបស់វាគឺអាចដាក់បានចំនួនជាង60គ្រឿងប្រទេសទី4គឺប្រទេសឥណ្ឌាមាននាវាផ្ទុកយន្តហោះនៅក្នុងពេលបច្ចុប្បន្ននេះចំនួន2គ្រឿងនាវាផ្ទុកយន្តហោះគ្រឿងទី1របស់ឥណ្ឌាមានឈ្មោះថា INS Vikramaditya
នាវានេះដើមឡើយមានឈ្មោះថា Q Class ត្រូវបានឥណ្ឌាទិញយកមកពីរុស្ស៊ីយកមកអភិវឌ្ឍកែច្នៃបន្ថែមបង្កើតទៅជានាវាផ្ទុកចំហរបស់ខ្លួនហើយវាមានទម្ងន់ផ្ទុក 45,000 តោននិងមានបណ្ដោយប្រវែង 284 ម៉ែត្រនាវានេះអាចផ្ទុកចំហបានជាអតិបរមាចំនួន 36 គ្រឿងចំណែកឯនាវាផ្ទុកចំហគ្រឿងទី2របស់ឥណ្ឌាមានឈ្មោះថា INS Vikrant នាវានេះឥណ្ឌាបានចំណាយទឹកប្រាក់នៅក្នុងការកសាង $3.1 ពាន់លានអាមេរិកនាវានេះត្រូវបានឥណ្ឌាយកមកប្រើនៅក្នុងឆ្នាំ 2022 ហើយវាមានទម្ងន់ផ្ទុកសរុបប្រមាណជា 50,000 តោនហើយមានបណ្ដោយប្រវែង 262.5 ម៉ែត្រចំនួនយន្តហោះដែលនាវានេះអាចផ្ទុកបានគឺមាន 36 គ្រឿងទី5យើងទៅមើលប្រទេសអ៊ីតាលីមាននាវាផ្ទុកយន្តហោះនៅក្នុងពេលសប្តាហ៍នេះចំនួន 2 គ្រឿងនាវាផ្ទុកយន្តហោះគ្រឿងទី1របស់អ៊ីតាលីមានឈ្មោះថា Cavo នាវានេះត្រូវបានអ៊ីតាលីចំណាយលុយក្នុងការកសាងប្រមាណជា 1.39 ពាន់លានអឺរ៉ូវាត្រូវបានអ៊ីតាលីយកមកប្រើនៅក្នុងឆ្នាំ 2009 មានទម្ងន់ផ្ទុកសរុប 30,000 តោននិងមានបណ្ដោយប្រវែង 244 ម៉ែត្រនាវានេះអាចដាក់ចំហបានចន្លោះពី 20 ទៅ 30 គ្រឿងរីឯនាវាផ្ទុកចំហគ្រឿងទី2របស់អ៊ីតាលីមានឈ្មោះថា Trieste អ៊ីតាលីប្រើប្រាស់នាវានេះសម្រាប់ការចោះចតនិងផ្ទុកអត្ថប្រកាសអ៊ីតាលីចំណាយលុយនៅក្នុងការកសាងនាវានេះ 1.171 ពាន់លានអឺរ៉ូវាមានទម្ងន់ផ្ទុកសរុប 38,000 តោននិងមានបណ្ដោយប្រវែង 245 ម៉ែត្រចំនួនផ្ទុកអត្ថប្រកាសរបស់វាគឺអាចដាក់បានប្រហែលជា 12 គ្រឿងទោះបីវាគឺជាប្រភេទនាវាសម្រាប់ផ្ទុកអត្ថប្រកាសក៏ប៉ុន្តែពេលខ្លះគេអាចដាក់យន្តហោះចម្បាំងបានផងដែរដូចជា F-35B ទី6យើងទៅមើលប្រទេសជប៉ុននៅក្នុងពេលបច្ចុប្បន្ននេះមាននាវាផ្ទុកយន្តហោះប្រើប្រាស់ចំនួន 4 គ្រឿងប៉ុន្តែគឺជាប្រភេទនាវាផ្ទុកយន្តហោះខ្នាតតូចតែប៉ុណ្ណោះដោយប្រើប្រាស់ជាចម្បងសម្រាប់ការផ្ទុកអត្ថប្រកាសប៉ុន្តែជប៉ុនកំពុងតែអាប់ក្រេតវាឲ្យទៅជានាវាដែលផ្ទុកអត្ថប្រកាសហើយនឹងយន្តហោះចម្បាំងម្យ៉ាងមួយទៀតនាវាទាំងអស់នេះក៏ជប៉ុនប្រើប្រាស់វាធ្វើជានាវាពិឃាតផងដែរប្រទេសជប៉ុនមាននាវាផ្ទុកយន្តហោះចំនួន 2 ប្រភេទទី1 Izumo Class មានចំនួន 2 គ្រឿងប្រភេទទី2 Hyuga Class មានចំនួន 2 គ្រឿងទី7ប្រទេសបារាំងមាននាវាផ្ទុកយន្តហោះតែមួយគ្រឿងទេប៉ុន្តែគឺជានាវាទំនើបដើរដោយថាមពលនុយក្លេអ៊ែរនាវានេះមានឈ្មោះថា Charles de Gaulle នាវាផ្ទុកយន្តហោះនេះមានតម្លៃកសាង 4.14 ពាន់លានអឺរ៉ូហើយត្រូវបានបារាំងយកមកប្រើចាប់ពីឆ្នាំ 2001 វាមានទម្ងន់ផ្ទុកសរុប 41,800 តោនមានបណ្ដោយប្រវែង 261.5 ម៉ែត្រហើយអាចផ្ទុកយន្តហោះបានចំនួនចន្លោះពី 30 ទៅ 40 គ្រឿងប្រទេសទី8ដែលមាននាវាផ្ទុកយន្តហោះដែរនោះគឺប្រទេសរុស្ស៊ីបាត់ថាជាមហាអំណាចយោធាដ៏ធំក្នុងពិភពលោកក៏ប៉ុន្តែមិនសូវជាខ្លាំងទេកងទ័ពជើងទឹកដោយរុស្ស៊ីមាននាវាផ្ទុកយន្តហោះចម្បាំងតែមួយគ្រឿងមានឈ្មោះថា Admiral Kuznetsov នាវានេះត្រូវបានរុស្ស៊ីផ្អាកដំណើរការហើយស្ថិតនៅក្នុងការជួសជុលនៅឡើយរាប់ចាប់តាំងពីខែ3ឆ្នាំ 2017 មកវាមានទម្ងន់ផ្ទុកសរុបប្រមាណជា 58,500 តោននិងមានបណ្ដោយប្រវែង 305 ម៉ែត្ររីឯយន្តហោះដែលវាអាចដាក់បាននោះគឺអាចមានចំនួនខ្ទង់ 50 គ្រឿងទាំងអត្ថប្រកាសហើយនិងយន្តហោះចម្បាំងប្រទេសទី9ដែលមាននាវាផ្ទុកយន្តហោះផងដែរនោះគឺប្រទេសអេស្ប៉ាញនៅក្នុងពេលសប្តាហ៍នេះអេស្ប៉ាញមាននាវាផ្ទុកយន្តហោះមួយដែលកំពុងតែដំណើរការមានឈ្មោះថា Juan Carlos I នាវានេះមានតម្លៃ 462 លានអឺរ៉ូត្រូវបានអេស្ប៉ាញយកមកប្រើចាប់ពីឆ្នាំ 2010 វាមានទម្ងន់ផ្ទុកសរុបខ្ទង់ 26,000 តោនមានបណ្ដោយប្រវែងជាង 230 ម៉ែត្រហើយអាចផ្ទុកយន្តហោះចំនួនជាង 20 គ្រឿងដែលមានទាំងយន្តហោះចម្បាំងហើយនិងអត្ថប្រកាសសូមអរគុណចំពោះការទស្សនារបស់លោកអ្នកហើយយើងនឹងជួបគ្នាជាថ្មីនៅក្នុងវីដេអូក្រោយ